ម្លាំងសមត្ថកិច្ចចម្រុះបង្ក្រាបបទល្មើសនេសាទដកហូតឧបករណ៍និងបំផ្លាញចោលពីបឹងចំនួន4ក្នុងភូមិសាស្ត្រខេត្តក្រចេះសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00មន្ត្រីជំនាញខណ្ឌរដ្ឋបាលជលផលខេត្តក្រចេះសហការជាមួយនឹងសមត្ថកិច្ចពាក់ព័ន្ធបានបង្ក្រាបបទល្មើសនេសាទខុសច្បាប់នៅក្នុងភូមិសាស្ត្រឃុំបោះលាវស្រុកចិត្តបុរីដោយដកហូតនិងរុះរើបានឧបករណ៍នេសាទជាច្រើនប្រភេទយកទៅដុតកំទេចចោលនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2024លោកមុខពន្លកនាយខណ្ឌរដ្ឋបាលជលផលក្រចេះបានឲ្យដឹងថាប្រតិបត្តិការបង្ក្រាបនេះធ្វើឡើងមន្ត្រីជំនាញរដ្ឋបាលជលផលនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទសហការជាមួយកម្លាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តក្រចេះអាជ្ញាធរមូលដ្ឋាននិងសហគមន៍នេសាទបានចុះបង្ក្រាបបទល្មើសនេសាទនៅចំណុចទីតាំងចំនួន4ផ្សេងគ្នារួមមានក្នុងភូមិសាស្ត្របឹងត្រោះបឹងទទឹងថ្ងៃបឹងក្រចេះនិងបឹងចប់ដែលស្ថិតក្នុងឃុំបោះលាវស្រុកចិត្តបុរីខេត្តក្រចេះជាលទ្ធផលសមត្ថកិច្ចបានសម្រេចរុះរើដកហូតនិងបំផ្លាញចោលនៅឧបករណ៍នេសាទល្មើសច្បាប់មានដូចជារបាំងគ្រួលសាច់ណរាវសាច់កាវចំនួន11ខ្សែប្រវែង550ម៉ែត្រក្រឡាទំហំ 3.04 សង់ទីម៉ែត្រលបសាច់កាវចំនួន14គ្រឿងក្រឡាទំហំ 02.4 សង់ទីម៉ែត្ររបាំងគ្រួលស្បៃមុងចំនួន29ខ្សែមានប្រវែង 1,350 ម៉ែត្រលូស្បៃមុងចំនួន32ម៉ាត់របាំងកាត់ទទឹងជិតព្រែកចំនួន2របាំងនិងលបសាច់កាវចំនួន6គ្រឿងបង្គោលចម្រឹងឫស្សីចំនួនប្រមាណ600ដើមនិងបានចាក់លែងត្រីចម្រុះចូលបឹងធម្មជាតិប្រមាណ300គីឡូក្រាមដោយឡែកកន្លែងឧបករណ៍នេសាទខុសច្បាប់ដែលសមត្ថកិច្ចដកហូតគឺត្រូវបានដុតបំផ្លាញចោលនៅទីតាំងផ្ទាល់តែម្ដងម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក